ចិត្តได้ធ្លាប់ល្អពីមុនពេលនេះគ្មានឡើយចិត្តបាបប្រឹងបងហាញកាយប្រែចិត្តខ្ញុំហើយសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយបកស្រាយសម្រាយលម្អិតទៅកាន់ឈុតខ្លីរឿងកូនប្រសាអ្នកមានភាគទី69ដែលនឹងអ្នកទាំងអស់គ្នាមើលទៅក្នុងភាគទី69ហ្នឹងណាមានអារម្មណ៍ថាល្អមើលដោយសារតែយើងដឹងហើយយើងឃើញនៅក្នុងឈុតខ្លីហ្នឹងហើយគឺដាននេះគឺដល់ពេលដែលត្រូវសម្រាលកូនហើយយើងឃើញទស្សនវិជ្ជាមួយហ្នឹងហើយគឺមើលទៅគួរឲ្យអាណិតខ្លាំងណាស់ដោយសារតែសម្រាលកូនឈឺពោះនៅក្នុងក្រៅគោហ្នឹងតែម្នាក់ឯងចឹងអ្នកនរគ្នាឥឡូវកុំតន់អានិយាយឲ្យបានវែងឆ្ងាយទៅក្នុងឈុតខ្លីហ្នឹងយើងទៅមើលឈុតខ្លីហ្នឹងទាំងអស់គ្នាសិនស្អាតអូនេះនាងឯងចង់ធ្វើស្អីហ្នឹងស្រីចង្រៃណាន់ស៊ីក្លាប់ទៅវិញទៅកុំធ្វើអីប្រេះផ្ដាស់កាលពីមុនណាឯងនេះវារៀងខ្លាំងណាស់ពេលនេះណាឯងនឹងទទួលយកភាពខ្លាំងរបស់ឯងហើយអូយខ្ញុំចិត្តកាត់កូនអូយឈឺទៅហើយអរគុណម៉ាក់ខ្លាំងមែនតើបើមិនមែនម៉ាក់ទេខ្ញុំមិនដឹងជាយ៉ាងម៉េចទេមិនអីទេកូនរឿងកូនប្រសាអ្នកមានហ្នឹងហើយអ្នកនរគ្នាដូចអ្នកទាំងអស់គ្នាបានឃើញនៅក្នុងឈុតខ្លីហ្នឹងអញ្ចឹងគឺថាឈុតខ្លីរឿងកូនប្រសាអ្នកមានភាគទី69ក៏ដូចជាប្រហែលជារឿងកូនប្រសាអ្នកមានភាគទី69ទាំងមូលហ្នឹងតែម្ដងគឺវាក្តោបនៅក្នុង3ចំណុចធំដែលយើងបានឃើញនៅក្នុងឈុតខ្លីហ្នឹងចំណុចទី1ដែលជាចំណុចដំបូងផងដែរនៅក្នុងឈុតខ្លីរឿងកូនប្រសាអ្នកមានភាគទី69ហ្នឹងគឺយើងឃើញថាមានវត្តមានមនុស្ស5នាក់ក្នុងនោះមានដានីមានណាន់ស៊ីមានជំទាវហាមានទាំងនាងគិនក៏ដូចជាណាន់ស៊ីដែលមានសភាពជាមនុស្សឈួតនឹងអញ្ចឹងយើងឃើញហើយគឺណាន់ស៊ីគឺបានទៅទាញស្បែកជើងរបស់នាងណាតយកមកលេងដោយសារតែឃើញស្បែកជើងនឹងស្អាតពេកគាត់ឃើញស្អាតពេកដូចយើងដឹងហើយមនុស្សឈួតអត់មានបានគិតពិចារណាថាអូស្បែកជើងរបស់គេអូម្នាក់នេះកំពុងតែពោះធំយើងកុំទៅញ៉ៃគេខ្លាចគេដួលលូតកូនអីមានគិតអញ្ចឹងណាអ្នកនរហ្នឹងហើយគឺណាន់ស៊ីឃើញតែស្បែកជើងឆ្អាតគឺទៅកឆក់មកដែលជាអ្វីដែលបង្ហាញអំពីចរិតលក្ខណៈរបស់មនុស្សឈួតគឺថាអត់ខ្វល់ទេតែការលេងអីគឺទៅទាញឆ្វាច់មកតែម្ដងអញ្ចឹងឡើយហ្នឹងយើងនៅតែឆ្ងល់ដដែលថាតើហេតុអ្វីបានជាណាន់ស៊ីឈួតហើយបើតាមមើលទៅការសម្ដែងរបស់ណាន់ស៊ីហ្នឹងគឺថារៀងឈួតសមចង់និយាយថាបើសិនជាគាត់បន្លំធ្វើឈួតប្រហែលជាមួយយ៉ាងប៉ុន្តែបើសិនជានិយាយអំពីសភាពដែលគាត់សម្ដែងចេញមកកន្លែងហ្នឹងគឺគាត់ដូចជាមនុស្សឈួតមែនតើណាអ្នកនរគ្នាដល់ពេលអញ្ចឹងទៅអត់ច្បាស់ថាគាត់ហ្នឹងបន្លំធ្វើឈួតទេប៉ុន្តែយើងអត់ដឹងយ៉ាងណាអ្នកនរគ្នាចាំទៅមើលសាច់រឿងមិនដឹងប៉ុន្តែចង់និយាយថាអាកប្បកិរិយាដែលគាត់សម្ដែងនៅកន្លែងហ្នឹងគឺទៅទាញស្បែកជើងរបស់នាងណាតដែលគេកំពុងតែពាក់ហ្នឹងយកមកលេងហ្នឹងគឺបានន័យថាវាដូចជាមនុស្សឈួតមែនតើអញ្ចឹងហើយគាត់សម្ដែងគឺមើលទៅគួរតែឈួតមែនតើមិនមែនបន្លំនោះទេអ្នកនរគ្នាហើយហ្នឹងហើយអ្នកនរគ្នាបើសិនជាយើងមើលទៅកាន់ជំទាវផាជាមួយនឹងនាងណាតតែកន្លែងហ្នឹងគឺយើងដឹងហើយគឺនាងណាតថាបើដូចជាភ័យខ្លាំងហើយជាពិសេសគឺជំទាវផាគឺភ័យខ្លាំងហើយនឹងខឹងមកកាន់ណាន់ស៊ីដែលជាមនុស្សឈួតនឹងខ្លាំងណាដោយសារតែទៅញ៉ៃកូនប្រសាសំណប់ចិត្តរបស់គាត់ណាគឺដូចយើងដឹងហើយការវិភាគទី67មិនចឹងគឺនៅក្នុងជុតខ្លីហ្នឹងយើងឃើញណាស់នឹងឆាយាបានទិញខ្សែកឬក៏គ្រឿងពេជ្រអីហ្នឹងឲ្យទៅជំទាវផាទៅពេលចឹងជំទាវផាកំពុងតែពេញចិត្តស្ដោកតែកាន់ឆាយាជាមួយនឹងណាតហ្នឹងទៅពេលចឹងទៅឥឡូវណាន់ស៊ីមកញ៉ៃជាមួយនឹងកូនប្រសាសំណប់ចិត្តហ្នឹងទៅពេលចឹងគាត់ចាប់ផ្ដើមខឹងការខាំងគឺប្រហែលជាពីនៃណាន់ស៊ីឬក៏វាយណាន់ស៊ីឬក៏យ៉ាងណាក៏មិនដឹងដែរអ្នកនរប៉ុន្តែអ្វីដែលយើងដឹងកន្លែងហ្នឹងគឺហ្នឹងហើយគឺគាត់បារម្ភពីណាតខ្លាំងហើយឃើញអ្នកនរធ្វើទៅតែគាត់ចាស់មែនគាត់បានទៅជួយទប់ណាតទៅឃើញទេកុំឲ្យណាតដួលខ្លាចឲ្យលូតកូនលូតចៅកូនអីអញ្ចឹងណាអ្នកនរអញ្ចឹងហ្នឹងហើយអ្នកនរកន្លែងហ្នឹងយើងសូមនិយាយតែប៉ុណ្្នឹងទៅបានហើយព្រោះអីបាច់និយាយច្រើនទេចាំទៅមើលសាច់រឿងទៅតមកទៀតយើងក៏ឃើញថាដានីហ្នឹងបាននាំណាន់ស៊ីត្រឡប់ចេញទៅបន្តមកទៀតយើងក៏ឃើញមានជំនួបមួយទៀតរវាងណាន់ស៊ីជាមួយនឹងអ្នកបម្រើម្នាក់នៅក្នុងផ្ទះហ្នឹងណាដែលកាលពីមុនអ្នកបម្រើម្នាក់ហ្នឹងធ្លាប់ឌឺដងគ្នាជាមួយនឹងណាន់ស៊ីកាលពីណាន់ស៊ីនៅកំមុំអានៅជំនួបដំបងរវាងនាងណាតជាមួយនឹងណាន់ស៊ីអាកាលនោះគេមានអ្នកបម្រើម្នាក់មួយយើងដឹងហើយអ្នកគ្នាមាននៅចាំហើយអាឈុតនោះអាឈុតដែលអ្នកទាំងពីរនឹងជួបគ្នាដំបងនៅកន្លែងមានដើមដូងនៅក្នុងសួនច្បារគេនោះចឹងឃើញអ្នកបម្រើម្នាក់នេះគឺជាអ្នកបម្រើរបស់នាងណាតហើយអ្នកបម្រើរបស់ណាន់ស៊ីកាលនោះគឺជានាងលក្ខដែលយើងដឹងហើយភាគទី68គូត្រូវបាននីសាន់ចាក់សម្លាប់បាត់ហើយអញ្ចឹងទាំងអ្នកនេះកន្លែងហ្នឹងគឺយើងឃើញហើយអ្នកបម្រើរបស់នាងលក្ខហ្នឹងគឺចាប់ផ្ដើមមើងងាយមកកាន់ណាន់ស៊ីដោយសារតែណាន់ស៊ីជាមនុស្សឈួតហ្នឹងគាត់និយាយដូចជាលក្ខណៈកម្មផលអញ្ចឹងគាត់និយាយថាកាលពីមុននាងឯងខ្លាំងឥឡូវមិនខ្លាំងទៀតទៅឃើញទេកាលពីមុនខ្លាំង
chẳng ở lỡ niên từ tua phiệp khănរបស់នាងទៅចឹងអ្នកនរថាតើយើងអាចបកស្រាយបានទេថាការឈួតឡប់របស់ Nancy ហ្នឹងអាចតាក់ទងជាមួយនឹងនាងណាតហើយអ្នកបម្រើរបស់នាងណាតហ្នឹងតើអាចបានទេអ្នកនរដោយសារតែកន្លែងហ្នឹងយើងឃើញហើយគឺបើតាមស្ដាប់ពីសម្ដីហ្នឹងទៅគឺគាត់ខឹងជាមួយនឹង Nancy ដែលខ្លាំងអីចឹងដល់ពេលចឹងទៅគាត់ឥឡូវហ្នឹងគាត់ចាប់ដើមនិយាយថាការប្រពន្ធខ្លាំងឥឡូវមិនខ្លាំងទៅខ្លាំងអញ្ចឹងឥឡូវទទួលភាពខ្លាំងរបស់ខ្លួនហ្នឹងទៅអញ្ចឹងបានន័យថាតើគាត់អាចយកអាភាពខ្លាំងហ្នឹងមកសងឲ្យ Nancy បានជា Nancy ហ្នឹងខ្លាចជាមនុស្សឈួនហ្នឹងអ្នកនរតែអ្នកនរនេះគ្រាន់តែជាការគិតរបស់ខ្ញុំវល់នោះទេអ្នកនរចាំទៅមើលសាច់រឿងទៅមិនដឹងតែយើងនៅតែឆ្ងល់កំពុងតែចង់ដឹងថាហេតុអ្វីបានជា Nancy ឈួតយើងចាំទៅមើលភាគទី68ទាំងអស់គ្នាយើងនឹងដឹងហើយអ្នកនរអញ្ចឹងអ្នកនរសូមស្លេះពីនឹងទៅមកនិយាយអំពី Dani វិញដែលកំពុងតែឈឺពោះចុកឆ្អល់ហ្នឹងនៅក្នុងក្រោលគោតែម្នាក់ឯងដែលទស្សនវិជ្ជាមួយហ្នឹងយើងមើលទៅគួរឲ្យសំណោះសំណោកដោយសារតែអ្នកនរសាកសម័យទៅត្រីដែលមានគល់ហ្នឹងហើយនៅរោងគោតែម្នាក់ឯងហើយឥឡូវឈឺពោះរោគសម្រាលគោនឹងទៀតដល់ពេលអញ្ចឹងមានអារម្មណ៍ថាទស្សនវិជ្ជាមួយហ្នឹងវាគួរឲ្យកំសត់គួរឲ្យសំណោះសំណោកមកកាន់ដល់នេះខ្លាំងណាស់អ្នកនរប៉ុន្តែអត់ដឹងមកយ៉ាងហ្នឹងវាជាអ្វីដែលគាត់ទទួលបានដោយសារតែគាត់អត់ព្រមចាក់ចេញពីផ្ទះរបស់ជំទាវផាគាត់នៅតែស្នាក់នៅហ្នឹងដល់ពេលអញ្ចឹងទៅហ្នឹងហើយគឺគាត់ត្រូវកម្មបែបហ្នឹងហើយវងហ្នឹងក៏អញ្ចឹងទៀតអត់ព្រមចង់និយាយថាអត់ព្រមតវ៉ាជាមួយនឹងម្ដាយដើម្បីប្រពន្ធនេះណាស្រឡាញ់ប្រពន្ធខ្លាំងប៉ុន្តែនៅតែឲ្យម្ដាយហ្នឹងជន់បានណាខ្ញុំអត់ដឹងមកយីអ្នកនរប្រហែលជាបង្ហាញពីកូនកតញ្ញូប៉ុន្តែចង់និយាយថាក្នុងរឿងខ្លះយើងត្រូវបែងចែកឲ្យដាច់រវាងគុណនិងទោសចង់និយាយថាដឹងតែម្ដាយមានគុណអីប៉ុន្តែយើងមើលទង្វើរបស់គាត់ផងបើគាត់ធ្វើទៅវាជ្រុលពេកអីចឹងណាយើងគួរតែមានដំណោះស្រាយណាមួយដែលសមស្របដើម្បីនេះជួយមនុស្សម្នាក់ដែលយើងស្រឡាញ់នេះគឺ Dani នេះឃើញទេនិយាយរួមទៅរងការតាំងពីចូលមកដំបងចាត់ទុកគ្នាជាអ្នកបម្រើបន្តមកទៀតថាឲ្យនៅជាមួយវងវិញប៉ុន្តែបែរជាកលិចកលុចឲ្យនៅតែធ្វើជាអ្នកបម្រើដដែលបន្តមកទៀតពីនៃគ្នាឥឡូវហ្នឹងទៅឲ្យគ្រូទាយហ្នឹងថាDani នឹងគឺជាមនុស្សចង្រៃអីចឹងឲ្យមកនៅរោងគោតែម្នាក់ឯងទៀតឃើញអាគ្នាចិត្តកាត់កោនេះឲ្យគ្នាមកនៅរោងគោម្នាក់ឯងទៀតឥឡូវមកកាត់កោនៅក្នុងហ្នឹងតែម្នាក់ឯងទៀតអញ្ចឹងកន្លែងហ្នឹងអ្នកនរប្រហែលជាគិតថា Dani អាចនឹងវេទនាខ្លាំងនៅពេលដែលត្រូវសម្រាប់កោតែម្នាក់ឯងប៉ុន្តែកន្លែងហ្នឹងមិនអញ្ចឹងឯអ្នកនរដោយសារតែខ្ញុំធ្លាប់មើលនៅក្នុង credit scene នៅចុងរឿងអ្នកនរគេដាក់ចុចថ្លែងអំណរគុណមកនៅក្នុងហ្នឹង Dani មិនមែនសម្រាប់កូនតែម្នាក់ឯងនោះទេគឺមានម្នាក់ទៀតគឺជាប្តីរបស់គាត់វងហ្នឹងគឺវងមកជួយគាត់អ្នកនរបានឃើញហើយនេះនៅក្នុងឈុតនេះអ្នកនរឃើញហើយគឺវងមកជួយប្រពន្ធគាត់ខ្ញុំគិតថាអញ្ចឹងអ្នកនរតាមពិតវងថ្មីត្បិតតែគាត់ធ្វើតាមម្ដាយគាត់មែនគាត់អត់ហ៊ានចូលមកនៅជាមួយនឹង Dani នោះទេប៉ុន្តែយើងដឹងហើយកាលពីម្សិលមិញនៅចុងឈុតខ្លីភាគទី68គឺយើងឃើញវងមកលួចមើល Dani ហើយយំមើលទៅគាត់ឲ្យសំណោះសំណោកអញ្ចឹងខ្ញុំគិតថាវងនៅតែបន្តតាមដាន Dani ថាតើចង់ដឹងសុខទុក្ខប្រពន្ធថាតើប្រពន្ធមិនអញ្ចឹងឈឺពោះធំចិត្តឆ្លងទលេផងដល់ពេលអញ្ចឹងគាត់ចេះតែតាមដានប្រពន្ធអីអញ្ចឹងណាអ្នកនរដល់ពេលអញ្ចឹងទៅក៏ខ្ញុំគិតថានៅពេលដែល Dani ចុកពោះហ្នឹងឈឺពោះចង់កាត់កូនហ្នឹងគឺវងក៏មកលួចមើលទៅដល់ពេលឃើញសភាពប្រពន្ធឈឺអញ្ចឹងក៏មកទៅតាន់ពេលបដ ចំពេលប្រពន្ធចិត្តកាត់កូនអញ្ចឹងវងក៏ជួយសម្រាលឲ្យកូនហ្នឹងកើតមកអញ្ចឹងគឺថាកូនម្នាក់ហ្នឹងគឺមានសំណាងដោយសារតែម្ដាយតាមពិតត្រូវនៅនឹងម្នាក់ឯងទេប៉ុន្តែបានឪពុកចេះតាមដានចេះស្រឡាញ់ចេះបារម្ភពីម្ដាយអញ្ចឹងក៏មកឃើញអញ្ចឹងទៅក៏បានឪពុកហ្នឹងធ្វើឆ្មបឲ្យទៀតដល់គ្នាពេលអញ្ចឹងទៅមានអារម្មណ៍ថាវាគួរឲ្យមានក្តីសុខសម្រាប់ Dani ដែរនៅពេលដែលខ្លួនកំពុងតែជួបបញ្ហាខ្លាំងតែមានមនុស្សម្នាក់ដែលខ្លួនស្រឡាញ់ខ្លាំងហ្នឹងមកជួយសម្រាលគឺវងហ្នឹងអ្នកនរអញ្ចឹងឡើយហ្នឹងអ្នកនរមិនបាច់ឆ្ងល់នោះទេគឺថា Dani មិនមែនសម្រាលកូនតែម្នាក់ឯងនោះទេគឺបានប្តីគាត់មកធ្វើឆ្មបឲ្យជាអ្នកនរឡើយហ្នឹងសូមឈប់និយាយហើយយើងបន្តទៅចំណុចចុងក្រោយឈុតខ្លីហ្នឹងគឺឃើញមានកិច្ចសន្ទនាមួយរវាងនាងណាតជាមួយនឹងម្ដាយក្មេកជំទាវផារបស់ខ្លួនហ្នឹងអ្នកនរកន្លែងហ្នឹងតាមពិតវាគួរតែនៅអាកន្លែងមុនមិញអ្នកនរគឺបន្តពីអាកន្លែងដែល Nancy ទាញស្បែកជើងណាតចេញអ្នកនរគឺយើងមើលទៅសម្លៀកបំពាក់ណាពណ៌ផ្កាឈូកជាមួយនឹងសម្លៀកបំពាក់ជំទាវផាកន្លែងហ្នឹងទៅគឺជាសម្លៀកបំពាក់តែមួយអញ្ចឹងបានន័យថាកន្លែងហ្នឹងវាគួរតែតពីកន្លែងហ្នឹងមកគឺបានន័យថានៅពេលដែល Nancy ទាញស្បែកជើងនឹងចេញណាតវាចង់លក្ខណៈថាដួលអីអញ្ចឹងដល់ពេលអញ្ចឹងបានជំទាវផាជួយគ្រាជួយអីអញ្ចឹងទៅជួយរឹតជើងជួយអីអញ្ចឹងទៅពេលអញ្ចឹងទៅគាត់ក៏អរគុណម្ដាយរបស់គាត់ថាបើកុំតាម៉ែនៅហ្នឹងឯងកុំអីខ្ញុំប្រហែលជាត្រូវ Nancy ស្រីឈួតហ្នឹងទាញឲ្យដួលអាចប៉ះពាល់ដល់កូនអីអញ្ចឹងណាអ្នកនរអញ្ចឹងកន្លែងហ្នឹងប្រហែល
hai chia to bên năng mau nó tên nào này vì ở miền ấy chả này chẳng nào này là xôm chụm giấy xôm mình chọc can giấy bỏ sài bật bỏ dương trầm bắn năng chẳng nào này đôi bàn khơi đôi bàn snap can giấy bỏ nhau máy cứ ở bảy mũi đầy dương mưa tới bị quay sờ nócสำหรับด้านนี้คือถ้าชื่อผู้สำหรับโกนขนมรงโกแต่เนี่ยไอ้บรรทัดวิก็ชี้ก็ได้ส่งมวยสำหรับด้านนี้ได้เดี๋ยวไปได้จุดสำหรับโกนั่นคือบานวงได้ชี้มนุษย์ได้คลุนสลายได้ชี้มนุษย์ได้คลุนตะการในขนมไปได้คลุนยุบอุปสรรคคลังนั่นไงคือจ้องบ้านมนุษย์จังมาช่วยเดี๋ยวไปน้องวงโกมกดอลมอมให้ช่วยสำหรับโกนได้ดาวตู้จะชอบเอาด้านนี้เดียดเดี๋ยวไปจังยมกระทาด้านนี้ประกอบจิงเงินได้สกคลังในขนมเป็นนั่งในขนมเป็นสำหรับโกนั่งไงเนาะเนี่ยแต่นั่งไงเนาะเนี่ยยืงจำตัวมือถ้าตาตะเพียบได้หนึ่งการเพียนในขนมเรื่องคนภาษาเนี่ยมีนเพียรที่6สมบูรณ์นั่งเวียนหนึ่งมีนเอาไว้ไปใส่จานตีออดจีมวยนั่งเพียบชุดรอบระบบนันซี่ได้บานเตอตีนสบายจึงหนึ่งนัดเลยนั่งถ้าตาจมตีพานั่งจัดการอย่างนั้นจีมวยหนึ่งนันซี่รวมจีมวยนั่งบ่มเนาะสายถ้าตาหายเอาไว้บานเจนนันซี่หนึ่งชวดนั่งเนาะเนี่ยให้หนึ่งตัวมือถ้าตาตะเพียบได้วงทวีชมอบอันนี้นั่งมีเวทเนียบานนาเนาะเนี่ยจังยืงจำตัวมือเรื่องหนึ่งแต่ออกนี้ในสัปดาห์เราจังเนี่ยตรงนี้ออกคุณช้างสำหรับการตามดานบอกกันการยืนเพียรสามวันนี้วันนี้ตรงนี้เป็นชัดช่วยไลค์ subscribe ในการชนะในพ้องให้จำแต่จุดนี้ในวิดีโอคราวเตียดจังเนี่ยออกนี้สบายๆตรงออกนี้จุดเรียบบาย